ប្រិមត្តសិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទកំពុងតែស្ថិតនៅលើកម្រាលព្រំក្រហមជាមួយនឹងស្រីស្អាតមួយរូបទៀតហើយជាបេក្ខភាពរបស់ Miss Grand បាទហើយយើងបានឃើញអំពីឈុតរបស់គាត់គឺពិតជាស្រស់ស្អាតមែនទែនជម្រាបសួរកញ្ញាអ្នកណាអ្នកកណាកនេះស្រស់ស្អាតខ្លាំងមែនទែនហើយនេះគឺជាលើកទី2សម្រាប់អ្នកកណាដែលបានជ្រងជាមួយនឹងឈុតមួយនេះត្រូវអត់ហ្នឹងហើយបងខ្ញុំធ្លាប់ក្រងនៅថ្ងៃកម្មវិធី Miss Grand ម្ដងហើយឥឡូវហ្នឹងគឺបានចូលរួមកម្មវិធីផងបងស្រីតែប្រព្រឹត្តដែលសម្ពោធ MV ជាផ្លូវការដោយសារតែថ្ងៃនោះបងអត់បានដឹងអំពីអត្តន័យយ៉ាងជ្រាលជ្រៅរបស់ឈុតអាចជម្រាបបានទេថាហើយបីបានលក្ខណៈជ្រើសរើសឈុតមួយនេះហើយបើលក្ខណៈតែពិសេសតើអត្ថន័យរបស់ឈុតមួយនេះមានអត្ថន័យយ៉ាងណាដែរបាទអសម្រាប់ឈុតមួយនេះផងគឺឈុតដីនៃមងអាគមបងអញ្ចឹងមូលហេតុដែលខ្ញុំចង់យកមកសូននៅតែខ្ញុំធ្លាប់យកប្រគួនម្ដងហើយខ្ញុំចង់ឲ្យវាទលំទលាជាងនឹងបន្ថែមទៀតដោយសារអី MV ផបងស្រីតែប្រព្រឹត្តគឺមានជាយន់មានជាអញ្ចឹងពេលឈុតមងអាគមមកគាត់ថាត្រូវជាមួយនឹងខនឆានដែរចង់បងចកែប៉ុណ្ណាដោយតែលក្ខណៈដឹងស្រាប់ឲ្យថាសម្រាប់ការធ្វើជាមួយនឹង MV ដ៏អស្ចារ្យមួយនេះបទចម្រៀងវីដេអូដ៏អស្ចារ្យរបស់ទេវរាជនេះគឺកញ្ញាទេពប្រឹកចំណាយទាំងថវិការបស់ខ្លួនឯងកម្លាំងកាយកម្លាំងចិត្តរបស់ខ្លួនឯងអញ្ចឹងនៅក្នុងថ្ងៃពិសេសរបស់គាត់នៅក្នុងការដាក់សម្ពោធជាផ្លូវការនៅវីដេអូចម្រៀងមួយនេះលក្ខណៈក្នុងនាមជាអ្នកចិត្តស្ទិតជាបងអូនស្រីផ្ទាល់តែម្ដងមានអ្វីជូនពរទៅកាន់បងស្រីនៅក្នុងថ្ងៃពិសេសរបស់គាត់ដែរបាទអញ្ចឹងខ្ញុំទៅគឺខ្ញុំពិតជាមានអារម្មណ៍រំភើបខ្លាំងមែនតើដោយសារអីដំបូងដូចដឹងចង់បងកម្មវិធីហ្នឹងគឺគាត់ចង់ធ្វើល្មមល្មមដែរបើតែយូរទៅកាន់តែធំទៅធំទៅហើយមានអារម្មណ៍ថាបាត់មួយហ្នឹងគឺមានអ្វីដែលពិសេសច្រើនមែនផ្លែមែនតើដែលជាផុសខ្មែរយើងអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើដោយសារអីនៅក្នុងស្រុកខ្មែរយើងអត់ស្ូវមានការលើកស្ទួយនៅវិស័យវប្បធម៌ឯពេលនេះផងដែរគឺបងស្រីតែប្រព្រឹត្តគឺជាអញនិយាយបានថាជាមនុស្សទី1ដែលធ្វើ MV ដែលធំសម្រាប់លោកស្ទួយនៅវិស័យវប្បធម៌នៅក្នុងប្រទេសកម្ពុជាយើងគាត់បានចំណាយទាំងថវិកាផ្ទាល់ខ្លួនកម្លាំងកាយកម្លាំងចិត្តទាំងយប់ទាំងថ្ងៃខ្ញុំពិតជាឃើញហើយខ្ញុំពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនទែនដោយសារគាត់ជាមួយនឹងបងវិតគឺគាត់ពិតជាធ្វើខ្លាំងមែនទែនដើម្បីឲ្យគេស្គាល់ពីវប្បធម៌និងអរិយធម៌ផងប្រទេសកម្ពុជាយើងអញ្ចឹងខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបងស្រីតែបប្រឹកគាត់បានលើកយកនៅវិស័យវប្បធម៌នេះឡើងមកអញ្ចឹងណាបងអរគុណអរគុណលក្ខណៈមែនទែនសម្រាប់ការផ្ដល់របស់សម្ភារខ្លីៗអ្វីដែលកាន់តែពិសេសគំភ្លេចចូលទៅមើលខាងក្នុងទាំងអស់គ្នាបន្តប្រតិការដ៏អស្ចារ្យខ្លាំងមែនទែននៅខាងក្នុងដែលយើងនឹងបានទស្សនាទាំងអស់គ្នាព្រមៗគ្នាបន្តតាមបងចាអរគុណព្រមទស្សនិកជន